ច្រើនពោញាតញោមបែបែជាយញាតញោមជាជាកាមបូល្អបែຕົកធ្វើតែឬក៏ធ្វើលក់ឆាន់ច្រើនពោពោះជិងកាមនេះវាមានប្រយោជន៍ណាញាតញោមមានប្រយោជន៍ដល់សុខភាពណាញាតញោមគឺវាធ្វើលក់ក៏បានព្រោះធ្វើឆ្នាំក៏បានអញ្ចឹងវាបានប្រយោជន៍ច្រើនយ៉ាងពួកនេះញាតញោមឃើញខាងនេះទៀតអានេះអត់ដាំវាទេញាតញោមដាំតែមួយឆ្នាំវាដុះរហូតពងនេះវេនបិនទី9ណាញាតញោមទូទាំងប្រទេសកម្ពុជានៅក្រៅប្រទេសនានាញាតញោមហើយវត្តស្វីសខេមរារាមស្ថិតនៅភូមិពេរីពោក្រុងប៊ីលក្រុងប៊ីយ៉ែនពោខេតបែនរដ្ឋធានីបែនប្រទេសស្វីសទីនេះកន្លែងនេះគឺអត់មានញាតញោមមកទេតែមានញាតញោមទទួលវេនដែរពងគ្រូសាញោមច័ន្ទឈើថ្ងៃទី9នេះពងពូនញាតញោមជាប់រវល់ធ្វើការណាពងមើលនេះបេះតែមកកន្លែងមកជផ្លុះបាត់អញ្ញាតញោមតកណោះនេះដីចំការញាតញោមវត្តស្វីសខេមរារាមស្ថិតនៅភូមិពេរីពោក្រុងប៊ីលក្រុងប៊ីយ៉ែនខេត្តបែនរដ្ឋធានីបែនប្រទេសស្វីសហើយអានេះយើងជីងកាមនេះវាស្រួលផុតលេខញាតញោមគឺដាំតែមួយឆ្នាំទៅវាដុះហើយរាល់តែឆ្នាំអញ្ចឹងទៅពោมันจำบาดเยิงดำเตะเตะปะสำคัญเยิงบ่เยิงไทยอ่ะเนี่ยเยิงไทยโดยจะเยิงบ่อยสมัยบ่อยไอ้สละโอ้ละอ้อมองแต่เนี่ยทำไมเขียนไทยเตะเนี่ยเยิงคือเวดอกลูนวีจังเต๋อปะអរដោយតិចអញ្ញាតញោមអើយតំណាំយើងខូចអើយព្រោះតំណាំនៅដីជាងការវត្តស្វីសខេមរារាមហ្នឹងគឺវាលែងនេះអញ្ញាតញោមអើយលែងផ្លែហើយព្រោះលពៅចាប់ដើមងាប់បាត់ហើយហ្នឹងព្រោះ
តែមកល្អជីងកាមនេះវិញបងអានេះតិចប៉ុណ្ណេះប៉ុណ្ណេះនោះវាប្រាំងលូតបងពួកយើងទៅដាំលពៅដូចយ៉ាងទៅមើលទៅសក់ទៅចេញផ្កាមកឥឡូវតិចត្រោមទៅវិញអស់បងនេះញាតិញោមឃើញនេះល្អហ៎បងជីងកាមញាតិញោមអានេះវាមានប្រយោជន៍ណាស់ញាតិញោមដល់បើយើងនិយាយទៅថាមានប្រយោជន៍ពោដល់ការធ្វើថ្នាំធ្វើតែពោឬក៏ធ្វើលក់ពោធ្វើលក់ហ្នឹងហើយហើយឈ្ងុយញាតិញោមឃើញឈ្ងុយបងអញ្ញាណេថ្មបេះធ្វើលក់ផងទុកធ្វើតែផងញាតិញោមពោះថ្មចូលចិត្តអាតែនេះហ្នឹងញាតិញោមអូងាប់អស់ហើយលពៅព្រោះអាខ្លះទៅក្តាប់អាខ្លះទៅផ្កាឥឡូវតិចមកញាតិញោមតិចប្រហែលថ្ងៃនេះក៏វាស្វាត់សពូនទៅវិញទៅព្រោះឥឡូវយើងបេះតាជីងកាមមកទៅព្រោះកត្រៃចាប់កាត់ជ្រុចជ្រុចញោមអើយស្រួលមកជ្លុះនេះមិនមែនស្មៅទេញោមសាច់ជីងកាមទាំងអស់ព្រោះទុកធ្វើតែជីងកាមនេះវាមានរសជាតិផ្សេងផ្សេងគ្នាមានជីងកាមខ្លះវាសម្រាប់ធ្វើតែសុទ្ធតែហ្មងអានោះក្លិនវាដូចជារសជាតិម៉ង់តុលអញ្ចឹងណាញាតិញោមតែនេះប្រភេទជីងកាមបន្លែណាញាតិញោមជីងកាមបន្លែឬក៏ជីងកាមធ្វើតែក៏បានដែរបងហ៊ានយកមើលនេះមកជ្លុះតើនេះវាលឿះវិញណាញាតិញោមយើងកាត់អញ្ចេះគឺវាលឿះមកវិញសុបត្រុបតែហ្មងតែបើអត់កាត់ទេគឺវត្តលឿះទេព្រោះវានៅប៉ុណ្ណានៅប៉ុណ្ណឹងអញ្ចឹងទៅតែបើបានកាត់ចេះហួវាលឿះមកទៀតព្រោះនេះឡើយមកជប្លុះញាតិញោមឃើញចាំយើងយកទៅលាងទៀតញាតិញោមយកទៅលាងទឹកលាងអីឥឡូវយើងបំបែកនេះកាញ់វាដោយស្មៅនេះញាតិញោមឃើញល្អចឹងនេះអានេះយកទៅដោតកន្លែងណាដោះកន្លែងនោះញាតិញោមអាជីងកាមនេះអូញាតិញោមបានជើញទៅវត្តទៅវាណាប្រហែលវត្តអីព្រោះហើយវត្តស្វីសខេមរារាមយើងបានធ្វើបន់ភ្ជុំបន់រួចហើយច្រើនពោឥឡូវបន់កាន់បន់គឺវេនទី9នេះគ្រូសាញោមចាំឈើណា
បវេនជាលក្ខណៈគ្រួសារញាតិញោមញាតិញោមបានមកផ្ទាល់ទៅពូប៉ុន្តែបានទុកដាក់បច្ច័យជាមួយគណៈកម្មការអាចារ្យចឹងទៅកូនតិតបោបេតគេអ្នកចាត់ចែងទៅធ្វើចង្ហាន់ធ្វើអីទៅហើយมันខ្វះទេញាតិញោមនៅក្នុងទូតកោនោះមានត្រីមានសាច់មានបន្លែមានស្អីស្អីចឹងទៅព្រោះហ្នឹងហើយហើយបើมันមានញាតិញោមធ្វើទៅក៏កាន់តែបច្ច័យទៅផ្សារទៅព្រោះហាំប៊ឺហ្គឺភីសាចឹងទៅហ្នឹងហើយតែរដូវបន់ទៀនញាតិញោមហើយរដូវបន់ទៀនមួយខែមួយខូបយើងជួបគ្នាម្ដងយារ៉ាន់ពូចឹងមិនញាតិញោមកាន់វេនកាន់បិណ្ឌរាល់ថ្ងៃណាពូមួយឆ្នាំតែ14ថ្ងៃហ្នឹងអញ្ចឹងហើយក៏យើងសាមគ្គីសាមគ្គីរួមរុំគ្នាទៅញាតិញោមដាក់វេនបានគ្រប់វត្តគ្រប់អារាមទៅទូទាំងប្រទេសកម្ពុជាឬក៏នៅក្រៅប្រទេសនានាអញ្ចឹងញាតិញោមពូដើម្បីថែរក្សាការពារប្របីណីណាពុទ្ធសាសនាខេមរាជាតិយើងព្រោះហើយក៏ជាការធ្វើបុណ្យធ្វើទានឧទ្ទិសកុសលដល់បព្វការីជនព្រោះទាំងឡាយមានមេត្តាបិតាគ្រូឧបជាយាចារ្យញាតិទីការទៀង7សណ្ដានដែលបានចែកឋានរំលេខន្ធទៅកាន់បរលោកខាងមុខឲ្យបានរួចចាក់ទុកឲ្យបានសោយសុខនៅក្នុងអឺជារ៉ានពោញាតញោមមេឃស្រក់ភ្លៀងឥឡូវយើងបេះបន្តបើហើយកន្លែងនេះបន្តិចទៀតញាតញោមជីងកាមជីងកាមបងជីងកាមនេះស្រូវដាំញាតញោមហើយត្រូវថ្នាំណាជាពិសេសអាត្មាជឿចិត្តធ្វើតែបងបេះនេះបេះយកធ្វើតែបងបេះធ្វើតែផងធ្វើធ្វើលក់ផងអញ្ចឹងទៅព្រោះព្រោះថ្ងៃនេះវេនបិណ្ឌតបេតនឹងធ្វើអីខ្លះទេមានអឺប្រហុកមានផ្អកអីចុចវាឆ្ងាញ់តែគ្រឿងនេះនេះនេះគឺញ៉ាំមួយបាញ់ឆែវញ៉ាំមួយអីអញ្ចឹងបេះយកទៅហាលធ្វើតែញាតិញោមធ្វើតែត្រូវថ្នាំអាយ៉ាយឺបាហាខ្សែញោមមើលទៅសក់យើងខូចអស់ហើយបើទៅសក់អឺអត់ផ្លែទេបើផ្លែវាអត់កើតដោយសារវាទៅជាអោយបើអញ្ចឹងវាដល់ដល់រដូវទៅជាអីញោមញោមដល់អញ្ចឹងទៅវាមិនផ្លែទេបើផ្លែអត់ទឿនផ្លែអត់ទឿនបងអញ្ចឹងទៅមានអីញោមមើលត្រោមទៅវិញអស់ហ្នឹងងាប់បាត់ហ្នឹង
អូនោះឃើញក្តាប់បានមួយអឺអលេសស្មៅញញមដោយស្មៅខ្លះអីខ្លះចឹងណាព្រោះបងញាតិញោមពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិញោមញាតិពីដីចំការដំណាំប្រវត្តិស្វីសខេមរ៉ារ៉ានប្រទេសស្វីសអំសាមញ្ញយើងដាំដើមជាច2ដើមតែមិនដឹងថាបានផលឬក៏អត់ទេព្រោះប្រទេសតិចញាតិញោមហើយវាមិនដូចប្រទេសយើងក្តៅទេណាដំណាំខ្លះគឺដាំដូចជែកដូចដាំបានតែបានផលតែស្លឹកដើមមួយទេញាតិញោមតែត្រង់ផ្លែគឺអត់មានទេព្រោះគេដាំគ្រាន់តែជាលម្អនេះជីញាតិញោមណាចូលចិត្តជីខ្លះហ៎ព្រោះជីអង្កាមណាជីមានច្រើនយ៉ាងញាតិញោមមានជីកសាំងក្រហមជីទៅត្រីជីនាងវងលិញលៀកជីនេះជីនោះចឹងណាញាតិញោមច្រើនយ៉ាងរាប់មកអាត្មាមិនដឹងជីអីខ្លះទេញាតិញោមបាទនេះដឹងថានេះខ្មែរយើងហៅជីអង្កាមណាញាតិញោមជីអង្កាមនេះយោធតែបងអស់ហើយខាន់នេះនេះឡើងមកសនេះបិទតាញាតិញោមឃើញពោច្រានពោញាតិញោមទៅវត្តទៅវាណាធ្វើបន់ធ្វើទៀនក្នុងរដូវបន់កាន់បិណ្ឌណាកាន់បិណ្ឌភ្ជុំបិណ្ឌញាតិញោមអីវត្តស្វេះខេមរារាមយើងស្ថិតនៅភូមិពារីក្រុងប៊ីលក្រុងបយ៉ែនខេត្តបែនរតនីបែនប្រទេសស្វេះយើងបានធ្វើបន់ពីថ្ងៃសៅ21កញ្ញា2024ណាបន់ភ្ជុំបិណ្ឌរួចរាល់ហើយញាតិញោមហើយចំណាយកាន់បិណ្ឌគឺយើងនៅធ្វើបន្តរហូតគឺញាតិញោមដាក់វេនគ្នាជាលក្ខណៈគ្រួសារតែញាតិញោមបានមកទេផ្ញើតែបច្ច័យមកទៅញោមខ្លះក៏ផ្ញើបាន50មកទៅញោមខ្លះក៏បាន100អញ្ចឹងទៅក៏បានមកវេនទៅព្រោះហ្នឹងហើយពេនបច្ច័យ4លោកខ្លះទៅដាក់កសាងវត្តអារាមខ្លះទៅធ្វើចង្ហាន់ខ្លះទៅណាញាតិញោមមានអីទេញាតិញោមអើយញាតិញោមសាររវល់ធ្វើការធ្វើងារណាជួបជុំគ្នាតនេបានសៅអាទិត្យសៅអាទិត្យទេនៅក្នុងតិចតិចញាតិញោមញោមមើលលប៉ៅផ្លែមកើតទេញាតិញោមត្រោមអស់ហើយហ្នឹងវាតិចព្រោះដល់តិចហើយចឹងទៅដល់តិចងាប់អស់ហើយញាតិញោមមិនថាតំណាំអីជាតំណាំអីទេពូនៅប្រទេសស្វីសគឺបែបនេះឯងពូអាណាផ្លែទឿនទឿនអាណាផ្លែមិនទឿនងាប់ទៅពូឥឡូវនេះលប៉ៅនេះងាប់បាត់ហើយញាតិញោមឃើញនេះអាខាងនេះ
បាទកណោះផ្លែបាន2-3ខណោះផ្លែតួនខ្លះខណេះអត់សោះឥឡូវយើងបានផលគឺអានេះញញោមគឺជីបាទជីនេះជីនេះអាណៃតិចអីក៏តិចទៅញញោមទៅធ្លាក់តកជឿក្នុងវ៉ាន់លែងដោះអូជីជីអង្កាមបាទអត់បានថែវាទៅញាតញោមអើយមើលដោះលាយស្មៃផងអីផងដោះលាយអីក៏លាយទៅយើងកាត់យកទៅធ្វើតែព្រោះនេះនាំមកចផ្លុះញាតញោមស្រក់ភ្លៀងស្រក់ភ្លៀងមកទៀតណាញាតញោមមើលយកទៅដល់លាងវាស្អាតញាតញោមសំដិលវាទៅអត់ដាក់ទូទឹកកកទេញញោមគឺឲ្យស្ងួតទុកធ្វើតែព្រោះឆុងទឹកក្តៅទឹកអីធ្វើតែញញោមស្គាល់ពាក្យតែណាហ្នឹងហើយបងច្រើនពោញញោមពុតបរិស័ទបងប្អូនជឿនរួមជាតិញោមញាតិទតិភាពពីដីចំការពោវត្តស្វេះខេមរារាមប្រទេសស្វេះហើយថ្ងៃនេះមកបេះជីពោជីអង្កាមច្រើនពោជីអង្កាមនៅដីចំការដំណាំដាំបន្លែស្ពៃអានងលពៅតសក់អីផ្សេងផ្សេងអញ្ចឹងញាតញោមប៉ុន្តែឥឡូវនេះគឺវាដល់រដូវត្រជាក់ដូច្នេះដំណាំដែលយើងដាំដុះទាំងប្រមាណគឺប្រហែលជាវានឹងចាយឋានទៅតាមធាតុអាកាសទៅតាមរដូវខាងនេះអត់មានផ្លែញាតញោមពងផ្កាពងក្តាប់ល្អហើយស្រាប់តែត្រជាក់ប្រមាណថ្ងៃមកឥឡូវខូចអស់ហើយព្រោះអត់ទៅសក់កំពុងតែផ្កាកំពុងក្តាប់ក៏ដូចគ្នាតិចខ្លាំងព្រោះជាខ្លាំងក៏វាមិនអាចទ្រាំបានវាក៏ស្លាប់ចឹងទៅញាតញោមអស់ហើយដឹងអស់ហើយញាតញោមប៉ុណ្ណេះហើយព្រោះទៅវិញហើយទៅវត្តវិញញាតញោមលៀងព្រោះភ្លៀងមកភ្លៀងមកញាតញោមតើដល់កាត់តាមអានេះស្ពៃញាតញោមស្ពៃយើងទៅដាំនេះល្អញាតញោមមកតិចតិចដកបានហើយស្ពៃនេះភ្លៀងភ្លៀងញាតិញោមពោះតតិភាពពីដីចំការញាតិញោមវត្តស្វេះខេមរារាមប្រទេសស្វេះហើយរដូវកាលនេះជារដូវកាលបន់កាន់បិណ្ឌព្រោះ
បនកាន់បិណ្ឌភ្ជុំបិណ្ឌហើយវេនទី9ហើយណាញាតិញោមចឹងនៅទីអារាមវើអត់ស្វិសខេមរារាមប្រទេសស្វិសគឺងនេះវេនគ្រូសាញោមច័ន្ទឈើណាក៏កាត់ទទួលវេនតែគាត់មិនបានមកទេព្រោះគាត់ដែរផ្ញើបច្ច័យមកឲ្យទឹកបោបេតនេះអឺដាំស្លោព្រោះដាំស្លោបបោបេកចឹងទៅអាអាថ្មមកបេះជីព្រោះជីហ្នឹងក៏យកធ្វើវិញបិណ្ឌបានដែរញាតិញោមគឺចុចប្រហុកចុចតែគ្រឿងអីចឹងទៅអូហើយធ្វើតែឥឡូវភ្លៀងខ្លាំងហើយញាតិញោមទៅទឹកកាមេរ៉ាអស់ហើយព្រោះថ្ងៃ26ណាកញ្ញា2024ព្រោះពីវត្តស្វេះខេមរារាមប្រតិស្វេះបាទបាទនេះអាបានជីងកាមលមកជាភ្លោះយកដាក់លៀងហូច្រើនពោញាតញោមបានជីងកាមមកចេះតិចហើយតបេដាក់5ទឹកទឹកធ្វើតែព្រោះទៅតែឬក៏ធ្វើលក់ទឹកគ្រឿងឯផ្សេងផ្សេងទៅថ្ងៃបន់កាន់បិណ្ឌទី9ថ្ងៃនេះថ្ងៃនេះគ្រូសាញោមច័ន្ទឈើណាហ្នឹងហើយគ្រូសាញោមច័ន្ទឈើជាពុទ្ធបរិស័ទជាណោះជើងវត្តស្វិសខេមរារាមប្រទេសស្វិសហ្នឹងឯងគាត់ទទួលវេនព្រោះតែញោមគាត់បានមកទេញោមក៏ទុកដាក់បច្ច័យជាមួយនឹងគណៈកម្មការជាអាចារ្យហើយអញ្ចឹងតបោបេតនេះចាត់ចែងអញ្ចឹងទៅព្រោះដឹងគេធ្វើមហូបអីខ្លះព្រោះចិត្តដល់ម៉ោងលោកឆាន់ហើយច្រើនព្រោះអញ្ចឹងជូនបនជូនកសាលបានមានបានផលព្រោះអាយុវណ្ណៈសុខៈពលៈការមានដល់ញោមញាតជាពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិខ្មែរទាំងនៅក្នុងប្រទេសកម្ពុជាទាំងនៅក្រៅប្រទេសនានាក្នុងរដូវបនទៀនគឺបនកាន់បិណ្ឌនិងភ្ជុំបិណ្ឌសូមអញ្ជើញញាតិញោមទៅវត្តទៅវាណាជួបជុំគ្រួសារយាយតាពុកម៉ែបងប្អូនណាបាំងសកលរតើកសលដល់បពការីជនទាំងឡាយមានមេត្តាបិតាគ្រូឧបជាយាចារ្យញាតិកាទៀង7សន្តានដែលបានចែកឋានដំណេកខណ្ឌទៅកាន់បរលោកខាងមុខអញ្ចឹងអរគុណញាតិញោមច្រើនពោប៉ុណ្ណេះហើយញាតិញោម